សូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server នាំមកជូនអស់លោកស្រីនៅអត្ថបទថ្មីមួយទៀតហើយបាទគឺរឿងដ៏គួរឲ្យចាប់អារម្មណ៍ទាំង11នៃប្រទេសឡាវដែលអ្នកគួរតែដឹងបាទចង់ដឹងថាព័ត៌មាននេះនឹងមានអត្ថន័យនិងមានអ្វីខ្លះដែលយើងគួរតែដឹងនៅក្នុងប្រទេសឡាវបាទកុំឲ្យខាតពេលយូរយើងចូលទៅមើលទាំងអស់គ្នាទី1ឡាវជាប្រទេសតែមួយគត់នៅអាស៊ីអាគ្នេយ៍ដែលគ្មានសមុទ្របាទនេះគឺជាផែនទីប្រទេសឡាវហើយនេះគឺឡាវបាទគឺគ្មានសមុទ្រទេប្រទេសឡាវគឺនៅចំកណ្ដាលវៀតណាមកម្ពុជាយើងថៃនិងមីយ៉ាន់ម៉ាចិនផងដែរបាទគឺគ្មានសមុទ្រទេក្រៅពីហ្នឹងគឺមានទាំងអស់ខ្មែរថៃវៀតណាមមីយ៉ាន់ម៉ាគឺមានទាំងអស់បាទទី2នោះគឺឡាវជាប្រទេសដែលមានការទទួលទានបាយដំណើបច្រើនបំផុតក្នុងពិភពលោកបាទគឺប្រទេសឡាវគឺប្លែកមែនតើគឺទទួលទានបាយដំណើបចំនួនបាយបាទបើទូទៅគេពិសាបាយធម្មតាគឺបាយខ្សាយតែប្រទេសឡាវគឺភាគច្រើនគឺបាយដំណើបទី3ភាសាឡាវមានទំនាក់ទំនងយ៉ាងជិតស្និទ្ធនឹងទៅនឹងប្រទេសថៃហើយអាចនិយាយយល់គ្នាបានទៀតផងបាទឡាវនិងប្រទេសថៃគឺភាសាដូចគ្នាថៃក៏ស្រដៀងនឹងកម្ពុជាយើងដែរតែមិនអាចនិយាយស្ដាប់គ្នាបានទេខុសពីឡាវឡាវគឺអាចនិយាយយល់គ្នាបានបាទចំណែកឯទី4វិញឡាវជាប្រទេសដែលទទួលរងការទម្លាក់គ្រាប់បែកច្រើនបំផុតក្នុងពិភពលោកប្រមាណជាង2000លានតោនដែលទម្លាក់ដោយអាមេរិកក្នុងអំឡុងពេលសង្គ្រាមវៀតណាមក្នុងនោះ 30% ជាគ្រាប់បែកមិនទាន់ផ្ទុះបាទគឺប្រទេសឡាវខ្លាំងជាងប្រទេសខ្មែរយើងទៀតខ្មែរយើងគឺរងគ្រោះច្រើនដែរប៉ុន្តែមិនដល់ឡាវទេនៅពេលដែលអាមេរិកទម្លាក់គ្រាប់បែកបាទទម្លាក់គ្រាប់បែកពីលើយន្តហោះចម្បាំងនោះមកនៅពេលដែលអំឡុងពេលសង្គ្រាមវៀតណាមបាទទី5នោះគឺឡាវគឺជាអ្នកប្រើប្រាស់ថាមពលព្រះអាទិត្យដ៏ធំបំផុតលំដាប់ទី2បន្ទាប់ពីប្រទេសឡេមបនបាទនេះគឺផ្ទាំងសូឡាគឺប្រើពន្លឺព្រះអាទិត្យដើម្បីធ្វើជាអគ្គិសនីបាទទី6គឺឡាវជាប្រទេសទី3នៃអ្នកផលិតអាភៀនដ៏ធំបំផុតក្នុងពិភពលោកបាទឡាវគឺជាអ្នកផលិតអាភៀនធំលំដាប់ទី3នៅក្នុងពិភពលោកផងដែរបាទទី7ឡាវមានទឹកធ្លាក់ដ៏ធំបំផុតនៅអាស៊ីអាគ្នេយ៍គឺទឹកធ្លាក់ខនប៉ាក់ខេបាទគឺខនប៉ាក់ផេងបាទនេះគឺទឹកធ្លាក់ដ៏ធំបំផុតបាទគឺស្អាតដែរមើលទៅនេះគឺជារូបភាពទឹកធ្លាក់នៅក្នុងប្រទេសឡាវបាទទី8គឺឡាវស្ថិតក្នុងចំណោមប្រទេសកុម្មុយនីសទាំង5ក្នុងលោកដែលមានដូចជាវៀតណាមកូរ៉េខាងជើងចិននិងគុយបាបាទគឺនេះគឺឡាវគឺជាប្រទេសកុម្មុយនីសដូចគ្នាបាទដូចជាមានរុស្ស៊ីមិនដឹងថាកុម្មុយនីសក៏សេរីទេរុស្ស៊ីអាចចែកមកដាច់ដែរបើពីមុនគឺកុម្មុយនីសបាទទី9ផលិតផលកសិកម្មសម្រាប់នាំចេញដល់ធំបំផុតប្រទេសឡាវនោះគឺកាហ្វេគឺនាំចេញធំបំផុតគឺនៅក្នុងប្រទេសឡាវឯណោះបាទគឺទី10បុណ្យចូលឆ្នាំថ្មីរបស់ឡាវមានរយៈពេល3ថ្ងៃគឺថ្ងៃទី13ដល់ថ្ងៃទី15ដែលដូចទៅនឹងប្រទេសកម្ពុជានិងថៃផងដែរបាទឡាវគឺមានប្រពៃណីចូលឆ្នាំគឺដូចខ្មែរនិងថៃដែរគឺដូចគ្នាតែម្ដងគឺចំថ្ងៃតែមួយតែម្ដងបាទទី11គឺវៀងចាន់ជារដ្ឋធានីនិងជាទីក្រុងសេដ្ឋកិច្ចរបស់ឡាវចំណែកឯលួងព្រះបានគឺជាទីក្រុងវប្បធម៌បាទនេះគឺជារូបភាពមិនដឹងថាជាទីក្រុងវប្បធម៌ក៏រាជធានីដែរបាទគឺនេះគឺទស្សនវិជ្ជារបស់ក្រុងវៀងចាន់បាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទបើសិនជាមានព័ត៌មានអីបន្ថែមទៀត Channel Server នឹង update បន្តទៀតបាទក៏សូមជួយ Subscribe និងដាក់សញ្ញារូបកំដឹងផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា